Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wala udwana illa 'alal zalimin wa asyhadu an la ilaha illallah wahdahu la syarika lah wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli 'ala Muhammad wa 'ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនតៅហ៊ីតរបស់យើងថ្ងៃនេះគឺយើងនៅក្នុងជំពូកស្ដីអំពីប្រការសិរិកជំពូកបុគ្គលណាហើយដែលសុំជំនួយផ្សេងក្រៅពីអល់ឡោះជាម្ចាស់មានអ្នកសុំអ្នកផ្សេងក្រៅពីអល់ឡោះជាម្ចាស់ឬក៏ដូអាការបួងសួងទៅរកអ្នកផ្សេងក្រៅពីអល់ឡោះជាម្ចាស់ក្នុងបំណងផ្សេងផ្សេងរបស់ខ្លួនដែលចង់បាននៅក្នុងមេរៀននេះគឺអ្នកនិពន្ធបានលើកឡើងនៅបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានតាឡាមួយចំនួនដែលទ្រង់បានដាក់ជាសំណួរដើម្បីឲ្យមនុស្សចេះពិចារណាថាតើគួរតែបួងសួងឬក៏សុំជំនួយផ្សេងផ្សេងទៅរកអ្នកផ្សេងក្រៅពីអល់ឡោះដែរឬទេពីព្រោះអ្វីអ្វីទាំងអស់អល់ឡោះជាអ្នកបង្កើតអ្វីអ្វីទាំងអស់គឺបង្ហាញពីភាពអស្ចារ្យរបស់អល់ឡោះតែមួយគត់ចឹងគួរតែទៅរកអ្នកផ្សេងដើម្បីជួយការងារនេះឬក៏អត់ចឹងនៅក្នុងការលើកឡើងរបស់អ្នកនិពន្ធដែលដកស្រង់អំពីបន្ទូលរបស់អល់ឡោះជាម្ចាស់នៅក្នុងសូរ៉ាអានំពីអាយ៉ាតទី60ដល់អាយ៉ាតទី64គឺអល់ឡោះជាម្ចាស់បានមានបន្ទូលថាអូស៊ូប៊ីលឡាហ៊ីមីនាស់ស៊ៃតាននីរ៉ាជីមបិស្មិលឡាហ៍រ៉ហ្មាននីរ៉ាហ៊ីមអំមានខលកស្សមាវ៉ាតវលអរដوأنزل لكم من السماء ماء فأنبتنا به حدائق ذات بهجة ما كان لكم أن تنبتوا شجرها أإله مع الله بل هم قوم يعدلون មានន័យថាតើវាមិនប្រសើរជាងគេទេឬចំពោះអ្នកដែលចំពោះម្ចាស់ដែលបានបង្កើតមេឃទាំង7ជាន់ផែនដីទាំង7ជាន់ហើយទ្រង់បានបញ្ចុះឲ្យពួកអ្នកទាំងអស់គ្នានៅអំពីមេឃនៅទឹកភ្លៀងហើយយើងបានបញ្ចេញអំពីទឹកភ្លៀងនេះឲ្យបានคล้ายទៅជាសួនច្បារដែលមានសម្រស់ស្រស់បំព្រងដែលពួកអ្នកទាំងអស់គ្នាមិនអាចធ្វើបានមិនអាចបណ្ដោះសុំបីតែដើមឈើនៅក្នុងសួនច្បារនេះក៏មិនអាចធ្វើបានផងដែរជាងអល់ឡោះដាក់ជាសំណួរថាវាមិនប្រសើរបំផុតទេឬចម្លើយរបស់វាគឺច្បាស់ណាស់អល់ឡោះជាគឺជាអ្នកដែលប្រសើរបំផុតព្រោះម្ចាស់ជាអ្នកបង្កើតមេឃបង្កើតទឹកភ្លៀងបង្កើតអ្វីៗទាំងអស់គឺប្រសើរបំផុតអល់ឡោះបានដាក់ជាសំណួរថាអ៊ីឡាហ៊ុមម៉ាអល់ឡោះតើមានម្ចាស់ណាដែលត្រូវគេគោរពត្រូវរួមសក្ការៈជាមួយនឹងអល់ឡោះដែរទេគឺគ្មានទេមានន័យអ្វីៗទាំងអស់នេះដល់អល់ឡោះឧទាហរណ៍នេះវាគ្មានអ្នកណាមួយអាចធ្វើបានទេជារឿងអីដែលទៅយកម្ចាស់ផ្សេងឬក៏អ្វីមួយផ្សេងធ្វើការគោរពសក្ការៈដោយអល់ឡោះជាម្ចាស់ឬក៏រួមជាមួយនឹងអល់ឡោះជាម្ចាស់គឺត្រូវបដិសេធបលហុំកោមួយយ៉ាឌីលូនក៏ប៉ុន្តែពួកគេគឺអ្នកដែលអត់មានជំនឿនេះគេតែងតែឬក៏ជាក្រុមដែលតែងតែដើរឬក៏ងាកចេញពីការពិតនេះគឺជាអ្វីដែលអល់ឡោះបានបញ្ជាក់ប្រាប់រឿងពិតគេដឹងក៏ប៉ុន្តែគេនៅតែងាកចេញពីការពិតទ្រង់បានបន្តទៀតថាអាមាន់យ៉ាលលអរដកររោវយ៉ាលខ្លាលហាអានហារវយ៉ាលលហារវាស៊ីវយ៉ាលបៃណលបហរ៉ៃនហាជីសា
a ilahum ma allahi bal aktsaruhum la ya'lamun វាកាន់វាប្រសើរបំផុតហើយចំពោះម្ចាស់ដែលបានបង្កើតផែនដីឲ្យមានលំនឹងហើយទ្រង់បានបង្កើតនៅចន្លោះផែនដីនេះគឺតែងតែមានទន្លេសមុទ្រមានន័យថាតំបន់ទឹកវាយាអាឡាឡាហារវាយាអាឡាឡាហារវ៉ាស៊ីហើយទ្រង់ក៏បានបង្កើតសម្រាប់ផែនដីនេះនៅភ្នំមានន័យថាភ្នំនេះហើយគឺជាស្នឹងសម្រាប់ធ្វើឲ្យផែនដីនៅលំនឹងមានលំនឹងបើមិនដូច្នោះទេគឺប្រកាសជាគ្រោះថ្នាក់មែនទែនព្រះអម្ចាស់ជាម្ចាស់ទ្រង់ជាអ្នកដែលដឹងអ្វីៗទាំងអស់ចឹងភ្នំនេះគឺមានសារៈសំខាន់ណាស់វាជាស្នឹងមួយសម្រាប់ធ្វើឲ្យផែនដីនេះមានលំនឹងវាយាអាឡាបៃណាល់បាហរ៉ៃនីហាជីសាហើយទ្រង់ក៏ជាអ្នកដែលបង្កើតឲ្យមានរវាងចន្លោះនៃសមុទ្រទាំងពីរនេះគឺមានខណ្ឌមិនឲ្យទឹកប្រៃនិងទឹកសាបរលាយចូលគ្នាចង់សំដៅទៅលើថារវាងសមុទ្រហើយនិងទន្លេសូថាណានាមួយដែលមានសិទ្ធឬក៏ណានាមួយដែលមានអំណាចអាចធ្វើដូច្នេះបានក្រៅពីអល់ឡោះជាម្ចាស់គឺអត់ទេចឹងអល់ឡោះដាក់ឧទាហរណ៍ទាំងអស់នេះមកមានន័យថាតើវាប្រសើរទេបើយើងទៅពឹងពាក់អល់ឡោះកុំទៅពឹងពាក់អ្នកផ្សេងវាកាន់វាមានន័យថាជាលក្ខណៈពិសេសបំផុតព្រោះទ្រង់ជាអ្នកដែលបង្កើតរបស់ទាំងអស់នេះឧទាហរណ៍នេះគឺកម្រិតមួយដែលថាណានាមួយអាចធ្វើបានគឺអត់មានទេមានតែអល់ឡោះជាម្ចាស់អៃឡាហុមម៉ាអល់ឡោះអល់ឡោះដាក់សំណួរថាតើមានម្ចាស់ណាដែលត្រូវគេគោរពទៅរួមចំណាយជាមួយនឹងអល់ឡោះមានអាចធ្វើបានដោយអល់ឡោះទេអត់ទេអត់បានទេបលអក្សរហុំឡាយ៉ាឡាមូនក៏ប៉ុន្តែមនុស្សភាគច្រើនវាអត់ដឹងអល់ឡោះថាមនុស្សភាគច្រើនគឺវាមិនដឹងដោយសារអីដោយសារការបដិសេធនូវភាពពិតនៃអ្នកដែលខ្លាំងពិតប្រាកដគឺម្ចាស់តែមួយគត់គឺអល់ឡោះហ៊ូសុបហានតាឡាទ្រង់បានបន្តដាក់ជាសំណួរឲ្យពិចារណាទៀតថាអាមាន់យូជីប៊ុលមុតតរ៉ាអ៊ីザដាហូវយកស៊ីហ៊ូស៊ូអាវាយាជាអលូគុំខូលាហ្វាអលអរឌីអៃឡាហុមម៉ាអល់ឡោះមានន័យថាវាប្រសើរបំផុតហើយចំពោះម្ចាស់ដែលជាអ្នកអាចឆ្លើយតបទៅនឹងសក្តីត្រូវការរបស់អ្នកដែលជួបគ្រោះថ្នាក់ផ្សេងៗហើយគេបួងសួងសុំព្រះអល់ឡោះជាម្ចាស់នោះគឺទ្រង់ជាអ្នកដែលមានលទ្ធភាពឆ្លើយតបនេះនោះហើយជាអ្នកម្ចាស់នោះហើយជាអ្នកដែលប្រសើរបំផុតវាយកស៊ីហ្វូស៊ូហើយទ្រង់ជាអ្នកដែលដកចេញនៅបលាដែលបានកើតឡើងចំពោះបុគ្គលណាមួយហើយមិនត្រឹមតែប៉ុណ្ណោះទេគឺទ្រង់ជាអ្នកដែលបង្កើតឲ្យពួកអ្នកទាំងអស់គ្នាក្លាយទៅជាអ្នកដឹកនាំគ្នានៅលើផែនដីនេះណាតើមានម្ចាស់ណាដែលប្រសើរជាងនេះទៀតគឺគ្មានទេអល់ឡោះដាក់សំណួរទៀតថាអៃឡាហុមម៉ាអល់ឡោះតើមានម្ចាស់ណាដែលត្រូវគេគោរពអាចធ្វើបានដោយរួមចំណែកជាមួយនឹងអល់ឡោះមានន័យថាធ្វើបានដោយអល់ឡោះជាម្ចាស់ទេចម្លើយគឺគ្មានទេគឺគ្មានទេអល់ឡោះបានបន្តនៅអាយត៍បន្ទាប់ទៀតដើម្បីជាការឲ្យមនុស្សចេះពិចារណាថាអមនយ៉ាឌីគុំហ្វីស៊ូលូម៉ាទិលបរិវលបាហរីវ៉ាម៉ៃយូរស៊ីលូរីយ៉ាហ៊ាប៊ូស្រាបៃណាយ៉ាដៃរ៉ាហ្មាទីហ៊ីអៃឡាហុមម៉ាអល់ឡោះតាអាឡាអល់ឡោះអាម៉ាយូស្រីគុនវាប្រសើរបំផុតហើយម្ចាស់ដែលជាអ្នកចង្អុលបង្ហាញពួកអ្នកចង្អុលបង្ហាញផ្លូវរបស់ពួកអ្នកក្នុងពេលដែលនៅក្នុងភាពងងឹតនៃដែនទឹកដែនគោកហើយនឹងភាពងងឹតនៃសមុទ្រចង់និយាយថាអល់ឡោះហើយដែលជាអ្នកដែលបង្កើតអ្វីៗទាំងអស់ដើម្បីឲ្យអ្នកអាចមើលឃើញផ្លូវនៅលើគោកហើយនឹងផ្លូវនៅក្នុងនៅតាមសមុទ្រចង់យើងឃើញជាក់ស្ដែងថានៅតាមសមុទ្រនេះគឺដោយសារអ្នកជំនាញដែលអាចដឹងផ្លូវថាត្រូវទៅណាតំបន់ណាដែលខ្លួនត្រូវទៅគឺគេមើលផ្កាយ
ពួកផ្កាយទាំងអស់នេះហើយគឺគេដឹងទិសដៅរបស់គេអញ្ចឹងតាមរយៈការដែលអល់ឡោះជាម្ចាស់បង្កើតរបស់ទាំងនេះជាការចង្អុលបង្ហាញផ្លូវរបស់ទៅដល់អ្នកទាំងអស់គ្នាដែលអ្នកទាំងអស់ត្រូវការទាំងលើគោកទាំងក្នុងទឹកនេះសមុទ្រនេះថាតើមានម្ចាស់ណាដែលអាចធ្វើបានដោយអល់ឡោះជាម្ចាស់គឺអត់ទេអញ្ចឹងនេះគឺជាម្ចាស់ដែលប្រសើរបំផុតដែលអ្នកអាចត្រូវសុំមិនត្រូវសុំអ្នកផ្សេងក្រៅពីអល់ឡោះសុបានជាម្ចាស់ឡើយហើយមិនត្រឹមតែប៉ុណ្ណោះត្រង់គឺជាអ្នកដែលបញ្ជូនខ្យល់ជាដំណឹងរីករាយមុនពេលរហម័តរបស់អល់ឡោះមកដល់មានន័យថាមុនពេលទឹកភ្លៀងមកដល់គឺយើងតែងតែសង្កេតឃើញថាមុនភ្លៀងធ្លាក់គឺតែងតែមានខ្យល់អញ្ចឹងខ្យល់នេះគឺជាដំណឹងរីករាយមួយថានិមត្តរបស់អល់ឡោះនឹងមកដល់អញ្ចឹងអល់ឡោះបញ្ជាក់ប្រាប់ថានរណាមួយដែលអាចធ្វើបានដោយអល់ឡោះជាម្ចាស់គឺគ្មានទេត្រង់បានដាក់ជាសំណួរថាអ៊ីឡាហ៊ុមម៉ាអល់ឡោះតើមានម្ចាស់ណាដែលត្រូវគេគោរពរួមចំណែកជាមួយដូចអល់ឡោះមានអ្នកអាចធ្វើបានដោយអល់ឡោះទេចម្លើយគឺអត់ទេតាឡឡោះអំមាយុស្រីគូនអល់ឡោះដ៏មហាខ្ពង់ខ្ពស់ជាងឬក៏ខ្ពង់ខ្ពស់ផុតពីអ្វីដែលពួកគេសេរិកហើយចឹងដាច់ខាតអល់ឡោះមិនអាចទៀបដោយអ្វីដែលពួកគេសេរិកនោះទេគឺអល់ឡោះខ្ពស់ខ្ពស់ពួកម្ចាស់ដ៏ពិតប្រាកដម្ចាស់ដែលបង្កើតអ្វីៗទាំងអស់ទ្រង់បានដាក់សំណួរទៀតថាអមាន់យាបដុលខលកសុមយុយឌូហូម៉ាវម៉ាយារ្ហ្ស៊ូគូគុំមីនស-សមាអ៊ីវ៉ាល់អរឌីអៃឡាហុមម៉ាអល់ឡោះគុលហាទូប៊ូរហានគុំអ៊ីនគុនទុំសដាកីនមានន័យថាប្រសើរបំផុតហើយចំពោះម្ចាស់ដែលបានបង្កើតអ្វីអ្វីទាំងអស់ពីគ្មានមកឲ្យមានសុំមយុយឌូហូបន្តមកទ្រង់បង្កើតឡើងវិញម្ដងទៀតមានពង្រោះឡើងវិញនៅថ្ងៃកាត់សេចក្តីហើយទ្រង់ជាអ្នកដែលប្រោរឫសគីផ្ដល់លៀបសក្ការៈដល់ពួកអ្នកអំពីមេឃហើយនិងដីអំពីមេឃយើងដឹងហើយគឺទឹកភ្លៀងអំពីដីគឺដំណាំដាំដុះផ្សេងផ្សេងផលានុផលដែលដុះអំពីដីគឺអល់ឡោះជាម្ចាស់តែមួយគត់ដែលជាអ្នកដែលឲ្យមានឲ្យកើតនឹងផលផ្ដល់ផលទៅដល់មនុស្សនិងសត្វដែលជាតម្រូវការការរស់រៀនតាមរយៈចំណីអាហារសត្វពាហនៈក៏ដូចគ្នារស់រៀនតាមរយៈស្មៅអញ្ចឹងនេះគឺជានិមិត្តដែលមកគ្មានអ្នកណាមួយអាចធ្វើបានហើយអល់ឡោះធ្វើផ្ដល់ឲ្យដោយមិនគិតតម្លៃអ្វីទាំងអស់អៃឡាហុមម៉ាអល់ឡោះតើមានម្ចាស់ណាដែលត្រូវគេគោរពពិតប្រាកដរួមចំណែកជាមួយនឹងអល់ឡោះជាម្ចាស់ទេរួមចំណែកអាចធ្វើដោយអ្វីដែលអល់ឡោះបានធ្វើទេគឺដាច់ខាតអត់មានទេអល់ឡោះបានបន្តថាគុលអោមូហាម៉ាត់ជូនឯងមានប្រសាសន៍ទៅកាន់ពួកគេចុះថាហាទូប៊ូរហានគុំអ៊ីងគុនទុំសវតិគិនចូលពួកអ្នកផ្ដាល់នៅអំណះអំណាងរបស់ពួកអ្នកមកប្រសិនបើពួកអ្នកជាអ្នកដែលពិតប្រាកដមែនចឹងនិយាយថាបើអ្នកឯងគិតថាក្រៅពីអល់ឡោះជាអ្នកដែលខ្លាំងពូកែមែនបង្ហាញផ្ោះតាំងមកបង្ហាញផ្ោះតាំងមកតើអ្នកណាជាអ្នកបង្កើតមេឃអ្នកណាជាអ្នកបង្កើតដីចលភ្លៀងផលដំណាំផ្សេងៗឲ្យមានផ្លែឲ្យមានផ្កាដើម្បីបម្រើដល់មនុស្សនិងសត្វសួរថាតើអ្នកណាក្រៅម្ចាស់ណាក្រៅពីអល់ឡោះជាម្ចាស់ដែលអាចធ្វើបានគឺដាច់ខាតអត់មានទេអញ្ចឹងប្រមាណអាយត្តិនេះនៅក្នុងសូរ៉ាអានាំនេះក៏ដូចជានៅក្នុងសូរ៉ាផ្សេងៗទៀតបង្ហាញឬដាក់ជាសំណួរដើម្បីឲ្យមនុស្សចេះពិចារណាអញ្ចឹងប្រសិនបើមនុស្សរកឃើញថាគ្មានអ្នកណាមួយក្រៅពីអល់ឡោះទេដែលជាអ្នកខ្លាំងពូកែគឺមិនត្រូវសុំជំនួយឬក៏សុំទូអើបួងសួងដើម្បីចង់បានផលអ្វីមួយក្រៅពីម្ចាស់ដ៏ពិតប្រាកដគឺអល់ឡោះសុបហានតាឡាឡើយដោយដែលមានបញ្ជាក់នៅក្នុងហាឌីសរបស់នប៊ីយើងមូហាម៉ាឌុនសុសឡាមដែលអ្នកនិពន្ធបានលើកឡើងគឺរីវ៉ាយ៉ាត់អំពីរវ៉ាអតបរនីគាត់បាននិយាយថានៅសម័យនប៊ីយើងមូហាម៉ាឌុនសុលឡាហ៍អាឡៃហ៊ីសឡាមកានហ្វីអានហូកានហ្វីザមានីនប៊ីសុលឡាហ៍សឡាមមូណាហ្វីកុនយូស៊ីអលមូមីនីនមានន័យថានៅសម័យនប៊ីយើងមូហាម៉ាឌុនសុសឡាមមានពួកមូណាហ្វីកពួកមូណាហ្វីកគឺជាពួកដែលពុតត្បុត
មានន័យថាខាងក្រៅសំដែងហាក់បីដូចជាខ្លួនឯងជាអ្នកដែលធ្វើអ៊ីបាដាតខ្លាំងណាស់ជាអ្នកដែលត្រឹមត្រូវណាស់ក៏ប៉ុន្តែខាងក្នុងគឺជាសត្រូវរបស់អ៊ីស្លាមមានន័យយកអ៊ីស្លាមធ្វើជាសត្រូវជាអ្នកដែលបង្កឲ្យមានហ្វីតណាស់ឲ្យមានភាពចលាចលនៅក្នុងសហគមន៍នៅក្នុងក្រុមគ្រួសារនៅក្នុងវិលាយាស់នៅក្នុងយើងគេថាសង្គមឬសហគមន៍នឹងឯងចឹងនេះគឺជាសិវ័តមូណាហ្វីកិនចឹងមូណាហ្វីកិនសម័យនប៊ីយើងមូហាម៉ាត់សាឡាមគឺមានចាក់រុកអានេះចាក់រុកនោះជាពិសេសគឺយូស៊ីអលមូមីនីនធ្វើបាបអ្នកដែលមានជំនឿនឹងរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមហ្វាកលបាឌូហុំពេលនឹងអ្នកមូមីនដែលជួបនឹងការលំបាកដោយសារការធ្វើបុកទុកម្នីងរបស់ពួកមូណាហ្វីកិនពេកក៏បានបដោះបដោយោបល់គ្នាថាគូមូប៊ីណានេស្តារីទូពីរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមមិនហាហ្សាលមូណាហ្វីកចឹងគូមូមីនតោះយើងនាំគ្នាទៅសុំជំនួយពីរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមដើម្បីឲ្យរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមជួយការពារឬក៏ជួយធ្វើម៉េចឲ្យពួកយើងរត់រួចផុតអំពីពួកមូណាហ្វីកនេះហ្វាកលានណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមអិនណាហ៊ូឡាយូស្តាហ្គាសប៊ីវ៉ាអិនណាម៉ាយូស្តាហ្គាសប៊ីឡាហ៊ពេលនោះណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសដែលជាព្យាការីជាទីស្រឡាញ់របស់អល់ឡោះសុបហានឡាជាជាទីបំផុតនោះលោកបានមានប្រសាសន៍ថាការសុំជំនួយគឺគ្មានទីអំពីខ្ញុំតែត្រូវតែសុំជំនួយពីអល់ឡោះសាជាម្ចាស់តែមួយគត់អញ្ចឹងហតិសនេះគឺមានបញ្ជាក់នៅក្នុងតបរនីហ្វីមុយ៉ាមុលកាបៀតអញ្ចឹងចង់បង្ហាញប្រាប់ថាសូម្បីតែនប៊ីយើងមូហាម៉ាត់សាឡាមតើមានតើបុគ្គលណាដែលល្អជាងគេដែលជាទីស្រឡាញ់របស់អល់ឡោះជាងគេនៅលើផែនដីនេះគឺមានតែនប៊ីយើងមូហាម៉ាត់សាឡាមជារ៉ាស៊ូលចុងក្រោយគេហើយជារ៉ាស៊ូលដែលល្អជាងគេទាំងអស់ក្នុងចំណោមបណ្ដារសូដល់ឡបបង្កើតហើយបើគិតពីជាមួយមឡាអ៊ីកាត់ក៏នប៊ីយើងមូហាម៉ាត់សាឡាមមានលក្ខណៈពិសេសជាងប៉ុណ្្នឹងហើយនប៊ីថាកុំសុំរឿងសុំជំនួយពីខ្ញុំដើម្បីបានកិច្ចផុតអំពីអ្វីអ្វីមួយនេះគឺមានតែសុំទៅអល់ឡោះជាម្ចាស់ទេដូច្នេះសរុបសេចក្តីមកវិញនៅក្នុងមេរៀនរបស់យើងនេះគឺអ្នកនិពន្ធចង់បង្ហាញប្រាប់ថាអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់និងនប៊ីយើងមូហាម៉ាត់សាឡាមបានបញ្ជាក់ប្រាប់គឺការសុំជំនួយនិងការបួងសួងដើម្បីសុំអ្វីមួយក្នុងបំណងចង់បានអ្វីមួយនោះគឺមានតែអល់ឡោះឬក៏ធ្វើតែជាពួកអល់ឡោះតែមួយគត់ព្រោះមានតែទ្រង់តែមួយគត់ដែលជាអ្នកដែលសម្រេចនិងមានលទ្ធភាពក្រៅពីនោះគឺគ្មានទេគ្មានណាមួយអាចមានលទ្ធភាពឆ្លើយតបទៅនឹងតាមសំណូមពររបស់មនុស្សបានឡើយយើងសូមពួកអល់ឡោះសុភាតាឡាជាម្ចាស់ឲ្យយើងស្ថិតនៅក្នុងចំណោមអ្នកដែលប្រតិបត្តិតាមសាសនាអ៊ីស្លាមដល់ពិតប្រាកដក្នុងចំណោមប្រការដែលអល់ឡោះជាម្ចាស់មកកប់ប្រានិងរសររបស់ទ្រង់បានមកកប់ប្រាهذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته